ដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមពុកម៉ែបងប្អូនអញ្ជើញចុចនៅលើប៊ូតុង Subscribe និងរូបកណ្ដឹងសូមអរគុណប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែនបានប្រកាសដកហូតសិទ្ធិប្រមូលសំរាមពីក្រុមហ៊ុនស៊ីនត្រីគឺដោយសារតែមូលហេតុមួយចំនួនដូចខាងក្រោមនេះផងដែរបាទនៅព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2019ក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតមកពីសាកលវិទ្យាល័យបៀបរាយដែលបានធ្វើឡើងនៅមជ្ឈមណ្ឌលកោះពេជ្រនិងមាននិស្សិតចូលរួមប្រមាណជាង 4,000 នាក់ផងដែរបាទនៅក្នុងនោះដែរសម្ដេចតេជោហ៊ុនសែនក៏បានប្រកាសដកហូតសិទ្ធិប្រមូលសំរាមពីក្រុមហ៊ុនស៊ីនត្រីដើម្បីឲ្យរដ្ឋគ្រប់គ្រងមួយរយៈសិននៅក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់បន្ថែមទៀតថាការប្រមូលសំរាមនៅក្នុងរាជធានីភ្នំពេញត្រូវដាក់ឲ្យដេញថ្លៃសារជាថ្មីដោយត្រូវមានក្រុមហ៊ុនចំនួន3ឬ4សម្រាប់ការប្រមូលសំរាមនៅក្នុងរាជធានីភ្នំពេញក្រុមហ៊ុនស៊ីនត្រីនេះតែមួយគឺมันអាចប្រមូលសំរាមនៅភ្នំពេញបានមានប្រសិទ្ធភាពនោះទេគឺត្រូវមានក្រុមហ៊ុនយ៉ាងតិច3ឬ4ទៅជាការល្អនៅក្នុងការប្រមូលសំរាមនៅក្នុងរាជធានីភ្នំពេញបាទគួរបញ្ជាក់ផងដែរថានៅក្នុងក្រុមហ៊ុនស៊ីនត្រីគឺជាក្រុមហ៊ុនឯកជនមួយដែលបង្កើតឡើងនៅក្នុងខែសីហាឆ្នាំ2002បាទនៅក្នុងគោលបំណងដើម្បីប្រមូលសំរាមទូទាំងរាជធានីភ្នំពេញផងដែរបាទដោយឡែកគឺកាលពីពេលថ្មីថ្មីនេះដែរគឺត្រូវបានប្រជាពលរដ្ឋយើងជាច្រើនក៏បាននាំគ្នារអ៊ូរទាំអំពីបញ្ហាសំរាមនៅក្នុងរាជធានីភ្នំពេញនិងមិនពេញចិត្តនៅសេវាកម្មប្រមូលសំរាមរបស់ក្រុមហ៊ុនមួយនេះដោយការធ្វើការប្រមូលសំរាមគឺមានការយឺតយ៉ាវនិងធ្វើឲ្យប៉ះពាល់ដល់ការរស់នៅផាសុកភាពរបស់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញផងដែរបាទជាពិសេសនោះគឺតាក់ទងជាមួយទៅនឹងការចោលសំរាមនេះផងដែរបានប្រិយមិត្តគឺការប្រមូលយឺតយ៉ាវនេះគឺពិតជាធ្វើឲ្យការឲ្យមានការប៉ះពាល់យ៉ាងខ្លាំងទៅដល់សោភ័ណភាពនៃទីក្រុងរបស់យើងផងដែរបាទប្រិយមិត្តបាទតាក់ទងជុំវិញជាមួយទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ត្រឹមតែប៉ុណ្ណេះបាទសូមប្រិយមិត្តទាំងអស់គ្នាមេត្តាជួយចុច Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមគោរពលាជួបគ្នានៅព័ត៌មានក្រោយទៀតបាទ